You can't see the cars. They got the fuck out of the way. I can't see. There are cars there, motherfucker. Get out of the way. They're stopped for you, dude. Paparazzi Paparazzi ពាក្យមួយនេះមានទម្រង់ជាពហុវចនៈហើយវាត្រូវបានប្រើដើម្បីសំដៅលើក្រុមអ្នកថតរូបឯករាជ្យឬហៅថា freelance photographers ដែលតែងតែតាមថតឬលួចថតរូបតារាល្បីៗជាពិសេសនៅក្នុងជីវិតផ្ទាល់ខ្លួនប្រចាំថ្ងៃរបស់ពួកគេដើម្បីយករូបភាពដែលផ្ទាល់និងដែលមិនបានត្រៀមខ្លួនទុកជាមុនរបស់តារាទាំងនោះជាញឹកញាប់សម្រាប់ការបោះពុម្ពផ្សាយនៅក្នុងកាសែតទស្សនាវដ្តីឬតាមអ៊ីនធឺណិតជាទម្រង់ឯកវចនៈបើសិនជាយើងចង់សំដៅលើអ្នកថតរូបប្រភេទនេះដែលមានភេទប្រុសយើងប្រើពាក្យថា paparazzo បើសិនជាយើងចង់សំដៅលើមនុស្សស្រីម្នាក់ដែលជាអ្នកថតរូបប្រភេទនេះយើងប្រើពាក្យថា paparazza ឧទាហរណ៍ Toby Maguire got really mad when he got swarmed by paparazzi Toby Maguire got really mad when he got swarmed by paparazzi មានន័យថា Toby Maguire បានមានអារម្មណ៍ខឹងជាខ្លាំងនៅពេលដែលគាត់ត្រូវបានឡោមព័ទ្ធដោយពួកអ្នកថតរូបឯករាជ្យឧទាហរណ៍មួយទៀត Most paparazzi don't respect celebrities' privacy at all Most paparazzi don't respect celebrities' privacy at all មានន័យថាពួកអ្នកតាមថតរូបឯករាជ្យភាគច្រើនមិនគោរពឯកជនភាពរបស់តារាល្បីៗទាល់តែសោះ The paparazzi were everywhere. You're not paparazzi. Paparazzi! Paparazzi! Paparazzi?